Hello everyone and ជំរាប សួរបងប្អូនទាំងអស់គ្នា មកមើលជាតិមែន សាជាថ្មីម្ដងទៀតហើយ ជាមួយនឹងការអាប់ដេតវីដេអូថ្មីរបស់ វ៉ាងជីបូ និងសៅចាន់ ចឹងនៅក្នុងការអាប់ដេតវីដេអូថ្មីនេះផងដែរ admin នឹងអាប់ដេត សកម្មភាព និងដំណឹងល្អមួយចំនួនរបស់យាយចាន់នៅក្នុងថ្ងៃនេះអូខេ ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេ ថាតើនៅក្នុងថ្ងៃនេះ admin នឹងមានព័ត៌មានអ្វីខ្លះ ដើម្បីចែកមេដល់អ្នកទាំងអស់គ្នា ចឹងឥឡូវកុំឲ្យរង់ចាំយូរ តោះទៅមើលការអាប់ដេតថ្មីជាមួយ admin ទាំងអស់គ្នា let's go សម្រាប់ការអាប់ដេតទី 1 Admin នឹង update សកម្មភាព និង ព័ត៌មាន មួយ ចំនួន របស់ សៅចាន់ Okay, ចង់បន្តពីបងប្អូនទាំងអស់គ្នាបានដឹងព័ត៌មាននិងសកម្មភាពមួយចំនួនរបស់សៅចាន់រួចហើយដូច្នេះឥឡូវយើងទៅមើលការអាប់ដេតបន្តដែលមានអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់វ៉ាងជីបូ អញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់យីចាន់នៅក្នុងថ្ងៃនេះរួចហើយដូច្នេះបើសិនជាវ៉ាងជីបូនិងសៅចាន់មានព័ត៌មានអ្វីដែលអាប់ដេតថ្មីអេដមីននឹងមកប្រាប់បងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបន្ថែមទៀតអូខេអញ្ចឹងសម្រាប់ការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេដមីនពីដើមរហូតដល់ចប់សង្ឃឹ
and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.